បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺនាំបងប្អូនមករៀនមេរៀនទី4ដែលជាមេរៀនជាភាសាកូរ៉េបាទគឺមេរៀននេះគឺនិយាយអំពីតើទៅណាបាទគឺតើអ្នកចង់ទៅណាឬក៏តើទៅណា ODA Kyle ODA Kyle បាទតើចង់ទៅណាតើទៅណាបាទអញ្ចឹងកុំឲ្យខាតពេលយូរអញ្ចឹងយើងមើលការសន្ទនាខាងក្រោមបាទជូហ៊ីជូហេនេះគឺជាឈ្មោះរបស់បុគ្គលទី1ហើយឆុងមីនគឺជាបុគ្គលទី2អញ្ចឹងបានន័យថា2នាក់ហ្នឹងគឺគេសន្ទនាគ្នាបាទគេនិយាយគ្នាគេសួរគ្នាអញ្ចឹងយើងមើលពាក្យសន្ទនារបស់គេយ៉ាងប្រមាណឃ្លានេះដំបូងគឺសួស្ដីបងប្អូនចេះហើយជាភាសាកូរ៉េបាទអានញ៉ុងហាសេលអានញ៉ុងហាសេលពេលជួបគ្នាដំបូងគឺខ្ញុំសូមបញ្ជាក់កន្លែងនេះពេលយើងជួបគ្នាអញ្ចឹងណាឧទាហរណ៍ថាយើងទៅធ្វើការឬក៏ទៅសាលារៀនឬក៏ទៅផ្សារទៅកន្លែងណាមួយអញ្ចឹងនៅយើងបានជួបគ្នាយើងនិយាយពាក្យថា Annyeong Haseyo បាទប្រែថាសួស្តីបន្តទៀតឆុងមីនគេនិយាយថា Annyeong Haseyo Juhisi ODA Kyo Annyeong Haseyo Juhisi ODA Kyo សួស្តី Juhi តើអ្នកទៅណាហ្នឹងបាទអញ្ចឹងបានន័យថាអញ្ញោហាសេអូជូហេស៊ីអនយេខាយោសួស្តីជូហេតាអ្នកតំណាងនឹងអញ្ចឹងយើងអាចបដូរប្រយោគនេះដូរមកជាមិត្តភក្តិរបស់យើងជាអ្នកណាដែលយើងស្គាល់ណាអញ្ចឹងយើងអាចដូរជាប្រធានបទដែលយើងនិយាយផ្សេងបាទអញ្ចឹងតទៀតជូហេគេតទៀតថាតូសូខ្វាណេតូសូខ្វាណេខាយោឆុងមីនស៊ីនឹនអូឌីអេខាយោអញ្ចឹងបានន័យថាគេសួរថាទៅបណ្ណាល័យចុះលោកឆុងមីនទៅណាដែរបាទអញ្ចឹងបានន័យថាតូសូខ្វាណេខាយោទៅបណ្ណាល័យឆុងមីនស៊ីនឹនលោកឆុងមីនអូឌីអេខាយោទៅណាដែរបាទអញ្ចឹងបានន័យថាតូសូខ្វាណេខាយោឆុងមីនស៊ីនឹនអូឌីអេខាយោបាទអញ្ចឹងបានន័យថាទៅបណ្ណាល័យចុះលោកឆុងមីនទៅណាដែរអញ្ចឹងលោកឆុងមីននេះកន្លែងលោកឆុងមីននេះគេនិយាយថាឆូតូទូសូខ្វាណេខាយោខាទីកាបស៊ីតាបានចឹងមានន័យថាឆោតូទូសូទូសូខ្វាណេខាយោខាទីកាបស៊ីតាបានចឹងមានន័យថាចំណុចឡាយនេះខ្ញុំក៏ទៅបណ្ណាឡាយដែរតោះទៅជាមួយគ្នាទេទៅជាមួយគ្នាបានតោះទៅជាមួយគ្នាអញ្ចឹងមានន័យថាចំណុចឆោតូទូសូខ្វាណេខាយោខ្ញុំក៏ទៅបណ្ណាឡាយដែរខាទីកាបស៊ីតាខាទីកាបស៊ីតាបានអញ្ចឹងកន្លែងនេះគឺយើងអាចនិយាយបានថាទៅជាមួយគ្នាតោះទៅជាមួយគ្នាបានអញ្ចឹងឥឡូវយើងខ្ញុំ review អំរងទៀតឲ្យអានតាមខ្ញុំទាំងអស់គ្នាមកជូហ៊ីស៊ីជូហ៊ីសអញ្ញោហាសេអូសួស្តីអញ្ញោហាសេអូជូហ៊ីស៊ីអូឌីអេខាយូសួស្តីជូហ៊ីតាអ្នកតំណាងនឹងទូសូខ្វាណេខាយូឆុងមីនស៊ីនឹនអូឌីអេខាយូទៅបណ្ណាល័យចុះលោកឆុងមីនទៅណាដែរចូលទៅទូសូខ្វាណេខាយោខាទីកាប់ស្តាខ្ញុំក៏ទៅបណ្ណាល័យដែរអញ្ចឹងតោះទៅជាមួយគ្នាបានអញ្ចឹងគឺចំណុចកន្លែងនេះគឺយើងអាចដូរជាមិត្តភក្តិរបស់យើងឬក៏ជាអ្នកណាដែលយើងស្គាល់នៅពេលទៅជួបគ្នាយើងនិយាយថាអញ្ញោអាសេអូសព្ទាគេឆ្លើយវិញថាអញ្ញោអាសេអូអញ្ចឹងនៅពេលដែលគេតបមកវិញគឺសួរយើងអូឌីអេខាយអញ្ចឹងតើយើងចង់ទៅណាអញ្ចឹងគឺយើងអាចនិយាយបានតាមប្រយោគនេះបាទអញ្ចឹងយើងក្រឡេកមកមើលពាក្យវិញថាណោប្រែថាពាក្យបាទអូឌីអូឌីនេះប្រែថាទីណាអេនៅឯខាដាប្រែថាទៅតូសូខ្វាន់ប្រែថាបណ្ណាល័យតូកឬផងដែរខាត់ឈីខាត់ឈីខាត់ឈីជាមួយគ្នាខាត់ធីខាត់ធីក៏បានខាត់ឈីក៏បានបាទជាមួយគ្នាអញ្ចឹងយើងមើលពាក្យបន្ថែមតទៅនឹងទីកន្លែងអញ្ចឹងយើងចង់ទៅណាតទៅនឹងទីកន្លែងយើងមើលខាងក្រោមកន្លែងនេះជីហាឆលជីហាឆលនេះប្រែថារថភ្លើងក្រោមដីផេកខ្វាចំផ្សារទំនើបហាន់គុកកូរ៉េឆេគុកថៃមីគុកអាមេរិកអ៊ីលពុនជប៉ុនចុងគុកចិនជីបប្រែថាផ្ទះហ្វេសាប្រែថាក្រុមហ៊ុនអ៊ឹនហេងអ៊ឹនហេងប្រែថាធនាគារហាក់ឈោប្រែថាសាលារៀនយងវុនយងវុនប្រែថាមន្ទីរពេទ្យស៊ីចាំងប្រែថាផ្សារ
បានអញ្ចឹងយើងចង់ទៅណាយើងសួរថាឧទាហរណ៍ថាមិត្តភក្តិយើងឈ្មោះតារាអូខេអញ្ចឹងខ្ញុំឧទាហរណ៍ថាតារាចុះអញ្ចឹងយើងសួរថាពេលជួបតារាត្បូងយើងនិយាយថាអញ្ញោអាស៊ីយោតារាអូឌីអេខេតារាគេឆ្លើយវិញថាហ្វេសអេខេទៅក្រុមហ៊ុនឬក៏ផេកខ្វាចំខេទៅផ្សារទំនើបឬក៏ជីហាត់ឆលខេទៅរថភ្លើងក្រំដីស្ថានីយ៍រថភ្លើងក្រំដីឬក៏គេសួរទៀតថាអូឌីអេខេតើអ្នកទៅណាអញ្ចឹងគេថាហាន់គូកែសូខេទៅប្រទេសកូរ៉េអញ្ចឹងទៅឬមួយក៏អឿនហេងអូឌីអេខេតើអ្នកទៅណាជុនឬក៏ណានឹងអឿនហេងខេខ្ញុំទៅធនាគារអញ្ចឹងទៅ ODA Kyo វាថាសំណួរប្រែថាយើងហៅថា ODA Kyo អញ្ចឹងតើអ្នកទៅណាដល់ពេលយើងឆ្លើយវិញយើងថាឧទាហរណ៍ថាយើងទៅសាលារៀនឈរនឹងហាក់ឈូអេ Kyo ណានឹងហាក់ឈូអេ Kyo យើងអាចនិយាយបានថាគឺបែបនេះអញ្ចឹងគឺពាក្យបន្ថែមទៅតាមនឹងទីកន្លែងគឺបងប្អូនអាចអាននឹងមើលនៅចំណុចខ្លៃនេះនៅខ្លៃនេះអញ្ចឹងគឺយើងមើលការសន្ទនាម្ដងទៀតឆេសាខ្វាឆេសាខ្វានេះប្រែថាមេរៀនទី4 ODA ខាយោតាទៅណាបាទអញ្ចឹងយើងមើលម្ដងទៀតអញ្ញោហាសេយោសុស្ដីអញ្ញោហាសេយោជូហ៊ីស៊ី ODA ខាយោសុស្ដីជូហ៊ីតាអ្នកទៅណាហ្នឹងបន្តមកទៀតគឺយើងតូសូខ្វាណេខាយោឆងមីនស៊ីនឿន ODA ខាយោទៅបណ្ណាល័យចុះលោកឆងមិនទៅអ្នកដែរបាទអញ្ចឹងឈតោទូសូខ្វាណេខែខាធីខាប់ស៊ីតាបាទអញ្ចឹងបានថាខ្ញុំក៏ទៅបណ្ណាល័យដែរតោះទៅជាមួយគ្នាបាទអញ្ចឹងមេរៀនទី4តទៅនឹងទីកន្លែងតាទៅណែអញ្ចឹងអូរីខែអញ្ចឹងតាទៅណែអញ្ចឹងគឺសូមបញ្ចប់តែប៉ុណ្ណេះហើយចុងក្រោយជួយចុច Subscribe អ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel របស់ខ្ញុំបាទទាំងអស់គ្នាហើយអរគុណច្រើនចំពោះការទស្សនារបស់បងប្អូនទាំងអស់គ្នាហើយបើសិនជាមានកំហុសខុសឆ្គងអីក៏សូមអធិស្ឋានផងបាទហើយជួបគ្នានៅមេរៀនក្រោយទៀតអូខេ bye bye